នេះយើងមកសាកល្បងប្រើកម្មវិធី Kinemaster ដែលទើបតែអាប់ដេតថ្មីគឺ version 4.15 វាខុសគ្នាត្រង់តិចគឺវាចេញមកផែនច្រើនកាលមុនមានតែ3ទេឥឡូវឡើងថែម4ពីលើទាំងអស់7ខុសគ្នាត្រង់មួយឥឡូវខ្ញុំចាប់ដើមដំណើរការវាសិនតើវាដើរយ៉ាងល្អអត់វាអាក់អត់